មហាជនជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងនៅថ្ងៃទី 23ខែមករាឆ្នាំ 2021ក្រោយឃើញមានគោលការណ៍មួយបានរៀបចំតុបតែងរោងពិធីមើលទៅពិតជាស្រស់ស្អាតទាក់ទាញយ៉ាងខ្លាំងរហូតមានការលើកសរសើរជាច្រើនជាក់ស្ដែងក្នុងមង្គលការនេះកូនកំឡោះត្រូវបានគេស្គាល់ថាមានឈ្មោះសៀងវ៉ាន់ដេតនិងកូនក្រមុំមានឈ្មោះថាឈឿនស្រីដែនមួយវិញទៀត កូនក្រមុំក៏ត្រូវជាប្អូនស្រីពៅរបស់ភរិយាអ្នកអុកញ៉ាលេងនវត្រាផងដែរភរិយាអ្នកអុកញ៉ាលេងនវត្រាក៏ធ្លាប់បានបញ្ជាក់ប្រាប់ដែរថានាងខ្ញុំសូមអភ័យទោសដល់បងប្អូនភ្ញៀវកិត្តិយសទាំងអស់ដែលនាងខ្ញុំបានអញ្ជើញបងបងគៀកថ្ងៃពីព្រោះខ្ញុំចង់សប្រាយបងបងហើយអ្វីរឹតតែធ្វើឲ្យគ្រប់គ្នាមានការចាប់អារម្មណ៍ថែមទៀតនោះ គឺនៅមុខរោងពិធីមង្គលការនេះលេងសុទ្ធតែតាំងរថយន្តទំនើបៗថ្លៃៗជាច្រើនគ្រឿងមើលទៅពិតជាអធិកអធមខ្លាំងណាស់មិនសរសើរមិនបាននៅមិនទាន់អស់ទេនៅកម្មវិធីពេលល្ងាចនៃថ្ងៃមង្គលការនោះគេឃើញសុទ្ធតែតារាល្បីៗជាច្រើនដួងក៏មានវត្តមានផងដែរដែលមានដូចជាកំពូលតារាចម្រៀងលោកព្រាបសវត្តនិងភរិយាប៉ែនចំរុងតនច័ន្ទសីមាយឹមតាស្រង ខេមលោកខេមរៈស្រីមុននឹងភរិយាកូនប្រុសទាំង3លោកព្រាបសវណ្ណវងឋានន្នចងច័ន្ទលក្ខិណាលោកហេងឡុងរួមទាំងបងប្អូនត្រកូលលេងជាច្រើនរូបទៀតក្នុងឈុតសម្លៀកបំពាក់ស្អាតស្អាតទាក់ទាញភ្នែកចានេះគឺជាទិដ្ឋភាពខ្លះៗនៃពិធីមង្គលការរបស់ប្អូនស្រីពៅភរិយាអ្នកអុកញ៉ាលេងនវត្រាយើងឃើញថាពិតជាអធិកអធមខ្លាំងមែនទែន នេះគឺជាមង្គលការមួយដែលចាប់ទុកថាជាមង្គលការដ៏ធំប្រចាំឆ្នាំ2021នេះផងដែរមានវត្តមានបុគ្គលល្បីៗអ្នកជំនួញនិងតារាល្បីៗប្រចាំប្រទេសស្ទើរតែទាំងអស់តែម្ដងមើលទៅពិតជាសប្បាយរីករាយខ្លាំងណាស់ចាហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកិនដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា